ងទៅធ្វើដៃល្បាយ86ឯងណាពីវីដេអូមុនខ្ញុំបានប្រាប់អ្នកនរគ្នាពីរបៀបនៃការរៀនដើម្បីទទួលបាន iTeam Va 86ប៉ុន្តែគ្រាន់ថាខ្ញុំតំចាប់ផ្ដើមធ្វើនៅកូននេះដែរអញ្ចឹងខ្ញុំក៏មិនជាច្បាស់លាស់ម៉ាដែរប៉ុន្តែពេលនេះបើសិនអ្នកនរគ្នាមានចម្ងល់អាចសួរបានណាក្នុងការធ្វើរួចដល់ពេលយើងរៀន skill រួចវាតម្រូវយើងរៀនសភាវចរន្ត4ក្បាលណាសភាវ4ក្បាលនេះដូចអានេះអីការដែលខ្ញុំស៊ីសភាវលវ៉ា8ធ្វើលវ៉ា8អញ្ចឹងខ្ញុំស៊ី pass skill នេះដាក់ឈ្មោះ Apex Web Boss អញ្ចឹងណាហើយបន្តមកទៀតខ្ញុំទិញសភាវមួយក្បាលទៀតលវ៉ា8មួយក្បាលទៀតវាធ្វើ sensor នេះ sensor នេះនេះ sensor ឈ្មោះមហាម៉ាត់អីគេអញ្ចឹងណានេះវាឈ្មោះដូចនេះណាអញ្ចឹងយើងអាចធ្វើ sensor 86ឥឡូវយើងខ្វះ2 skill ទៀតអូខេខ្ញុំឃើញគាត់លក់សភៅនេះនេះសាស៊ូយុននេះនេះសភៅនេះដូចជាដៃ 5PP ដៃ 5PP អូខេខ្ញុំទិញតែ50គ្រោណាបន្តមកទៀតយើងធ្វើការបើកមកដើម្បីឲ្យឥឡូវខ្ញុំបង្ហាញសិនដៃ TC អេដៃ 5PP អូខេនេះអត់ទាន់មានលេវ៉ា86ទេណាខ្ញុំអាចចុចឲ្យមើលមួយមួយបាទនេះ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 ឃើញអត់មានទេណាហើយយើងធ្វើការស៊ីអានឹងមួយក្បាលទៀតមកដើម្បីឲ្យវារៀនសភៅលវ៉ា86បាទឃើញនេះចូលហើយនេះឃើញទេវាដាក់ឃើញអញ្ចឹងយើងចូលទៅមើលឡើយហ្នឹងអញ្ចឹងត្រូវការសភៅ4ក្បាលដើម្បីធ្វើសភៅលវ៉ា86អូខេខ្ញុំរកមើលសិនចាំតិចចាញ់សិនយើងឆ្លងកង់មកទេអូខេមកដល់ហ្នឹងហើយហើយយើងមើលមើលប្រហែលមិនតែខ្ញុំស៊ីខ្ញុំដឹងថាប្រហែលជាអាវុធហ្នឹងអាវុធដៃ86អឺមិញដូចជាមែនទេមែនបោះនេះហ៎មិញប្រាស់ហ៎មិញដៃ86បោះប៉ានេះប៉ា WB ហ៎នេះអូខេអញ្ចឹង C1 មិញបាន86បោះ WB ណាអញ្ចឹងនៅសល់តែ 5PP មួយទេដែលយើងរកអត់ទាន់បានហើយខ្ញុំនឹងព្យាយាមរកប៉ុន្តែឥឡូវយើងធ្វើការធ្វើសភៅទាំងអស់គ្នាណាយើងធ្វើ sensor មួយយើងធ្វើ sensor មួយហើយក្នុងការធ្វើនេះយើង random ហ៎អញ្ចឹងខ្ញុំអត់ទាន់មាន item គ្រប់ខ្ញុំខ្វះអានេះ6អានេះមួយខ្ញុំមានហើយអានេះខ្ញុំទិញគេទេអានេះខ្ញុំទិញគេមកដែរអូខេឥឡូវយើងខ្ញុំបើក hero ផ្សេងសិនកាលោមានកសានេះខ្លះតោះអូខេអ្នកនរគ្នាឥឡូវគ្រប់ហើយគ្រប់អស់ហើយហើយយើងធ្វើការ makeបាទនេះមួយអ្វីដែលសំខាន់ជាងគេ make item 86គឺរបស់នេះគឺថ្លៃថ្លៃមែនទែនណាអាពីនេះហើយថ្លៃឯងយើងមិនប្រកាសថារោទិញវាបានទេណាអូខេឥឡូវយើង start ធ្វើទាំងអស់នេះខ្ញុំត្រូវការធ្វើ sensor អូខេ sensor នេះអូខេយើងមានគ្រប់អស់ហើយហើយយើងដាក់នេះចូលមួយអូខេ80ដូចតារាដងដែរទេហើយយើងធ្វើនេះយើង random ហ្នឹងណាអ្វីដែលចង់បានដើម្បីចាប់ពី100ឡើងប៉ុន្តែនេះវា random ទេចុងក្រោយយើងធ្វើម្ដងអត់បាន2ដងអត់បានទេ3 4ដងអញ្ចឹងណាអត់បានធំអូខេ start ជាមួយយើង random បានអត់ផ្លាច់អូខេបានមួយហើយតោះយើងមើលទាំងអស់គ្នាតើបាន number ប៉ុន្មាននេះផ្លាប់103តិចមែនទែន103នេះអត់ល្អប៉ុន្មានទេហើយអ្នកទាំងអស់គ្នាខ្ញុំចង់និយាយថាចេះការធ្វើវា random ទេណាវាចង្ការវាបាន number ធំចង្ការវាបាន number តូចតែអ្វីដែលសំខាន់អ្នកទាំងអស់គ្នាបើសិនជាមិនរៀន skill ហ្នឹងក៏ល្អដែរយើងអាចធ្វើការតែងនេះដល់ម្ដុំនេះនេះមានអ្នកលក់ច្រើនណាស់នេះដែលបើល្អៗទៀតណាដែលបើល្អៗអូខេនេះសិននឹងបើធំៗល្អហើយយើងអាចធ្វើការតិចបានណានេះ
tên viêm mà tên nhà mà tên là nâng mà thì viêm mình chẳng phải họ được nhầm phòng nè. Ok xong ở con có thể chấm post video này các với ai thêm là bài và mối mình đã phản ứng hết thì mình đừng ngỏ lấy ai thật cả comment xuống dạ xuống nhầm bán nè. Ok con bye bye.